Susday bong. Susday. Bong aing nyam aisan bae. ខ្ញុំខ្ញុំបាត់ប៊ុនលេខ្ញុំស៊ូសៀវមៃបាទពីអ្នកខ្ញុំមកធាក់គ្នាណាខ្ញុំច្រឡំព្រោះឯកាមុនធ្វើ Swanson មួយគ្នាគេខមមិនថា Pro and C Sweet ណា No No គាត់តែជា friend ទេ friend zone មកថ្ងៃហ្នឹងខ្ញុំមកមុខព្រះបរមរាជវាំងដែលភាសាខ្មែរយើងហៅថាមុខវាំងយើងនឹងមកសួរគេថាតើអ្វីទៅដែលតុនតុន4ឆោងពុះទៅចេញទឹកពុះកដាលទៅចេញទឹកចាំមើលថាអ្នកដែលនៅហ្នឹងគាត់គិតថាហ្នឹងជាអ្វីហើយបើសិនសួរខ្ញុំថាហ្នឹងឲ្យគេខ្ញុំក៏អត់ដឹងដែរតែឥឡូវតោះយីទៅមើល reaction គាត់ទាំងអស់គ្នា Hello បងសួស្តីបងបងឯងញ៉ាំអីសានបែបាយធម្មតាឡើងសួស្តីបងនៅស្នាហើយបងរៀនឆ្នាំទី3ហើយឆ្នាំទី3ឆ្នាំទី3ចាំបងឯងសង្សាន No. ឆ្លាញ់មនុស្សផុសរបៀបមិនឆ្លាញ់មនុស្សផុសឆ្លាញ់ស្អីមើលកាន់មីក្រូឲ្យជិតមានសង្សារទៅនៅចាំមាននៅនៅចាំមាននៅនៅអូខេឥឡូវយើងមានសំណួរមួយសួរទៀតទៀតមានសំណួរមួយសួរគិតថាហ្នឹងជាអីគេចាំគិតថាហ្នឹងអីគេអ្វីទៅដែរតុនតុន4ជ្រុងពុះកដាចេញទឹកបងអាយដឹងអត់ឲ្យចូលរួមឆ្លើយមួយគ្នាក៏បានដែរអើចង់សួរមែនថាអញ្ចែអ្វីដឹងថាអីគេតែតុនតុន4ឆោងពុះកដាទៅចਿੰតឹកតុនតុនអេតុនតុន4ឆោងពុះកដាចਿੰតឹកសាំងវិច4ឆោងហ្នឹងមិន4សាំងវិច4តុនតុន4ឆោងពុះកដាចਿੰតឹកបើមិនស្អាតហ៎10ទៅសត4ជុំ10ទៅសត10សត4ជុំ10ទៅសត4ជុំយើងឆ្នៃអា4ជុំមកហើយទៅពេលយើងទៅហើយយើងពុះវាទៅពុះវាចឹងទៅចេញទឹកហីអូខេសោះរូហ្វាគេត្រូវចេះឆ្នៃឆ្នៃប្រហែលជានំប៉ាំងនំប៉ាំងអ្ហ៎នំប៉ាំងមិនពុះមិនបានចេញទឹកហើយជួយបិយចុះបើដាក់ក្រែមក្នុងនឹងដាក់អីក្នុងនឹងទៅពុះទៅអាយ៉ាយ៉ាយ៉ាពុះវាដាក់បើបើខ្ញុំគិតមើលសិនអូគិតមើលសិនហើយគេគិតថាគេមិនផឹកដឹងអីគេបងមានតែនំលក្ខណៈមានបើនំលក្ខណៈមានចូលបងប្រុសមានតែចហួយចហួយយេចិត្តត្រូវអញ្ចឹងបងគាត់ចេញនៅពេចបែរទៅបាត់ហើយឲ្យកាត់ម្ដងទៀតអញ្ចឹងតុនតុនតុន4ជ្រុង4ពុះកដាពុះកដាចេញទឹកចេញទឹក2 hours later ហើយចាំនឹងចម្លើយអត់បាទខ្ញុំក៏អត់ដឹងដែរបាទអរគុណច្រើនអឺមកលេងកំ pl ែងអញ្ចឹងអរគុណច្រើនអត់ដឹងមែនតើអត់ដឹងអត់ដឹងណាស់អញ្ចឹងមិនអញ្ចឹងមិនដាល់សួរហ្នឹងហ្នឹងកថាគេ4ឆុងបាទ4ឆុងមុខក្រាចេញទឹកចេញទឹកប៉ុនប៉ុនអញខ្វះញ៉ាំមែនពីសាមានចេញទឹកអូខេអញ្ចឹងបងចង់នឹងចម្លើយបងកុំភ្លេចតាមណានលើ Page Swanson ហើយបើសិនពេលនោះបងចូលទៅ comment ទៅបានឱកាសឈ្នះរង្វាន់ពីពួកខ្ញុំដែរអរគុណច្រើនបងខ្ញុំបាទអរគុណច្រើនបងនិយាយមកខ្ញុំអត់ដឹងអីគេដែរអរគុណច្រើនបងបាយបាយបន្ទាប់ពីអ្នកនរអស់គ្នាបានមើលវីដេអូនឹងហើយអ្នកនរអស់គ្នាក៏ជិះឆ្ងាល់ហើយថាថាស្អីគេទៅអាហ្នឹងអាតុនតុន4ឆុងពុះកដាចេញទឹកហ្នឹងឯងគេពួកខ្ញុំអ្នកសួរគេហ្នឹងក៏ពួកខ្ញុំអត់ដឹងដែរខ្ញុំអត់ដឹងសោះហ្មងប៉ុន្តែបើសិនជាអ្នកនរអស់គ្នាដឹងឬមួយក៏ចង់លេងចង់ឆ្លើយចង់ចូលរួមឆ្លើយចឹងអាចចូលរួមឆ្លើយក្នុង comment នឹងបានបើសិនជាអ្នកនរអស់គ្នាគិតថាអីគេទៅដែលតុនតុន4ឆុងពុះកដាចេញទឹកអ្នកនរអស់គ្នា comment នៅខាងក្រោមវីដេអូនៅលើ Page Swanson ហើយអ្នកដែលចូលរួម comment ហ្នឹងគឺមានឱកាសឈ្នះរង្វាន់ពី Swanson ទាំងអស់គ្នាគិតមើលថាអីគេដែលតុនតុន4ឆុងពុះកដាចេញទឹកហ្នឹងហើយឲ្យ comment នៅខាងក្រោមបើសិនចង់នឹងថាអីគេយ៉ាតាមណានលើ Page Swanson ដូចគ្នា Page Swanson នឹង post ថាតើតុនតុន4ឆុងពុះកដាចេញទឹកហ្នឹងជាអ្វីអូខេអរគុណអ្នកនរអស់គ្នាដែលបានតាមណានទស្សនាវីដេអូមួយនេះកុំភ្លេចចូលរួមលេង comment ជាមួយពួកយើងទាំងអស់គ្នានៅលើ Page Swanson ហើយតាមណានចម្លើយនៅលើ Page Swanson ដូចគ្នាអរគុណខ្ញុំបាទប៊ុនលេងញញអស់ខ្ញុំបាទខ្ញុំបាទស៊ូសៀវមៃអូខេអរគុណហើយគោរពលាបាយបាយហើយជួបគ្នានៅវីដេអូក្រោយទៀតបើសិនជាចូលចិត្តវីដេអូរបស់ប៊ុនលេងណាយកុំភ្លេចចុចខាងនេះដើម្បី Subscribe ហើយចុចខាងនេះមួយខាងនេះមើលវីដេអូតទៀតយ៉ាបាយបាយ